ទះបាទវាមានជ្រុងខាងនាគជ្រុងខាងខ្លាជ្រុងខាងហង្សនិងជ្រុងខាងអណ្ដើកជនជាតិចិននេះឲ្យតម្លៃខ្លាំងណាស់ទៅលើនាគបាទហើយបានគេឲ្យតម្លៃទៅលើនាគយើងតោងត្រឡប់ទៅថយក្រោយវិញឲ្យដឹងពីទំនៀមទម្លាប់របស់ជនជាតិចិនពីបុរាណកាលមក 豪气面对万重浪。 កើតក្បួនហុងស៊ុយមកបាទជនជាតិចិននេះឲ្យតម្លៃទៅលើមនុស្សប្រុសបាទមិនសូវឲ្យតម្លៃទៅលើមនុស្សស្រីទេអញ្ចឹងកាន់ជើងធូបតកូលអីហ្នឹងគឺដាក់តាមប្រុសអញ្ចឹងហើយបាទគេឲ្យតម្លៃទៅលើប្រុសហើយចំហៀងផ្ទះនេះយើងបែបផ្ទះចំហៀងខាងនេះខាងណាខាងនេះខាងនេះយើងចូលមកគឺខាងស្ដាំចូលមកអញ្ចឹងមកខាងស្ដាំហ្នឹងហៅថានាគបាទចូលមកខាងឆ្វេងនេះយើងហៅថាខ្លានៅខាងមុខផ្ទះយើងហៅថាហង្សហើយខាងក្រោយផ្ទះហៅថាអណ្ដើកគេឲ្យតម្លៃទៅលើមនុស្សប្រុសហ្នឹងគឺតំណាងឲ្យខាងចំហៀងខាងនាគបាទឲ្យចំហៀងខាងនាគហ្នឹងតំណាងស្អីតំណាងទៅលើឥទ្ធិពលតំណាងទៅលើអំណាចតំណាងទៅលើភាពខ្លាំងបាទភាពខ្លាំងការតស៊ូទៅលើចំណេះជំនាញអីទាំងអស់ហ្នឹងចឹងហើយបានគេហៅថាខាងនាគឲ្យតម្លៃទៅលើមនុស្សប្រុសនៅក្នុងបុរាណនិទានចិនយើងឃើញហើយខ្លះគេដាក់ថាផ្ទះសំណាក់ទ្វារនាគទ្វារនាគហ្នឹងគឺទ្វារខាងប្រុសទ្វារអំណាចហ្នឹងហើយផ្ទះនាគបាទផ្ទះនាគបាទនាគរាជបាទអធិរាជអីនាគរាជអីជាដើមគឺតំណាងឲ្យមនុស្សប្រុសដែលខ្លាំងនឹងហើយទៀមទម្លាប់ចិនយើងឃើញគេគូរូបបាទគេដាក់រូបនាគជាតំណាងឲ្យនាគហ្នឹងគឺពណ៌បៃតងបាទហើយបើយកខាងខ្លាបាទគេដាក់បាទដាក់រូបខ្លាដែលជាតំណាងខ្លះទៅក៏វាคล้ายទៅជារូបតោរូបសឹងអីជាដើមទៅតាមទំនៀមទម្លាប់បាទផ្សេងផ្សេងរបស់ជនជាតិមួយមួយប៉ុន្តែគ្រឹះបាទមូលដ្ឋានគ្រឹះរបស់ជនជាតិចិនហ្នឹងគឺគេតំណាងយកនាគហ្នឹងជាធំហើយហើយចំហៀងមកខាងទៀតឲ្យរូបសត្វខ្លាចឹងហើយបានជាផ្ទះបាទផ្ទះជាទូទៅនៅក្នុងក្បួនហុងស៊ុយនេះគេធ្វើទ្វារជាទ្វារនាគធ្វើទ្វារនាគហើយគេរំកិលទៅខ្លាយើងហៅថានាគរំកិលបើគេធ្វើខាងខ្លាបាទគេធ្វើចូលមកខាងខ្លាមកហើយគេរំកិលមកខាងនាគគេហៅថាខ្លារំកិលបាទនៅក្នុងនោះយើងបែរទៅវិញផ្ទះបាទវា4ប្រភេទនិងក្បួនហុងស៊ុយគឺផ្ទះមានតែទ្វារ4ប្រភេទប៉ុណ្ណោះឯងគឺមានទ្វារមុខបាទប្រភេទទ្វារក្រោយទ្វារបន្ទប់ទឹកនិងទ្វារបន្ទប់គេងបាទនៅក្នុងក្បួនហុងស៊ុយបាទទ្វារមានតែ4ប្រភេទនេះឯងបើសិនជាយើងមានទ្វារប្រភេទអ្វីទៀតបាទអានឹងវាជាការគិតជាការធ្វើវាជាការនឹកឃើញបាទរបស់ម្ចាស់ផ្ទះទេប៉ុន្តែវាមិនត្រូវតាមក្បួនហុងស៊ុយទេ។